ចឹងខ្ញុំមិនហៅថាទៅបរិយាយអំពីទង្វើរបស់គាត់ទេចឹងបានន័យថាគាត់មិនពីដើមឡើយគាត់អត់មានតួនាទីទេគ្រាន់តែជាសកម្មជនជាយុវជននៃគ្រាន់តែដាក់វាអត់មាននៅក្នុងបញ្ជីរចនាសម្ព័ន្ធច្បាស់លាស់នៅឡើយទេចឹងដោយសារឃើញការសកម្មរបស់គាត់ហើយគាត់ចិត្តដើរតាមឲ្យពួកខ្ញុំនឹងស្នើចូលបញ្ជីអញ្ចឹងទៅនៅក្នុងឆ្នាំ2016ហ្នឹងខ្ញុំក៏ឲ្យចូលជាសកម្មជនដែរតែជាយុវជននៅក្នុងខេត្តព្រះសីហនុដោយសារគាត់មានអាយុហិកច្រើនជាងគំថាទុកឱកាសឲ្យក្មេងៗទៅអញ្ចឹងយកគាត់មកចូលជាក្រុមត្រួតត្រងនៃក្រុមការងារខេត្តព្រះសីហនុវិញគឺខ្ញុំម្នាក់បញ្ចូលឈ្មោះគាត់អញ្ចឹងរាល់កិច្ចការងារផ្សេងៗគឺគាត់បានដើរធ្វើប៉ុន្តែអ្វីដែលគាត់ធ្វើហ្នឹងគាត់និយាយរួមទៅធម្មតាសាមញ្ញបើនិយាយពីតាក់ទិចការងារនយោបាយគាត់មិនចេះទេមិនន័យគាត់មិនសូវយល់ពីការងារទាំងអស់នោះទេអញ្ចឹងមិនន័យថាគាត់ធ្វើអ្វីគាត់ធ្វើទៅតាមគេថាអារម្មណ៍និយាយថាសាមញ្ញតាមអារម្មណ៍អញ្ចឹងនយោបាយអាចធ្វើតាមអារម្មណ៍ទេតាមរចនាសម្ព័ន្ធអញ្ចឹងតាមរចនាសម្ព័ន្ធគាត់ត្រូវរើសមនុស្សណាបានន័យថាគាត់អត់ស្ដាប់រចនាសម្ព័ន្ធប្រហែលទេគាត់ត្រូវរើសមនុស្សអញ្ចឹងបានន័យថាគណៈកម្មការប្រតិបត្តិខេត្តព្រះសីហនុគេមានខ្សែបណ្ដោយគេប៉ុន្តែគាត់មិនសូវជាចូលតាមខ្សែបណ្ដោយទេគាត់ចេះតែគេចេញពីខ្សែបណ្ដោយអញ្ចឹងទៅគាត់ចេះតែលើកហេតុផលផ្សេងផ្សេងដាក់បន្ទុកណានេះមិនកើតណានោះមិនកើតទេចេះតែឆ្កឹះឃើញឆ្កៀលនឹងហើយខ្ញុំចេះតែណែនាំថាកុំយើងនៅក្នុងជាមួយគ្នាក្រក់ល្អក៏យើងត្រូវអប់រំណែនាំគ្នាកុំមកថាយើងវាយប្រហារគ្នាដើរឆ្កឹះឆ្កៀលគ្នាវាមិនល្អទេហើយគេឲ្យតម្លៃយើងនឹងទៀតហើយជាក់ស្ដែងហ្នឹងកិច្ចការងារគាត់ហ្នឹងមិនធ្វើជាកិច្ចការងារនយោបាយទេគាត់ធ្វើកិច្ចការងារសង្គមតែយើងមើលឃើញដែរជាមួយក្រុមបងកែមលីខ្លះបណ្ឌិតកែមលីខ្លះទៅក្រុមការងារជាមួយលោកគ្រូរងឈុននេះខ្លះចឹងទៅបានន័យថាគាត់ដើរគ្រប់ច្រឡាត់ដល់គាត់ច្រឡាត់ហ្នឹងគាត់ស្គាល់គេច្រើនណាស់ណាដែលខកអានគាត់មកគាត់ជួយចិត្តត្បល់ទៅរាប់អានគេច្រើនដែរណាបានន័យថាគាត់រាប់អានគេក៏ប៉ុន្តែជាជាក់ស្ដែងហើយគាត់គេហៅថាមានសមត្ថភាពក្នុងការរៀបចំកម្លាំងប្រមូលកម្លាំងណាមួយមិនមានទេណាមិនមានទេអញ្ចឹងខ្ញុំបានពីជាក់ស្ដែងនៅក្នុងការរៀបចំកម្លាំងគណៈបកភ្លើងទៀនគឺខ្ញុំនេះឯងជាអ្នកចាត់ចែងឲ្យគាត់ហើយលោកគ្រូសុខសលក៏បានលឺដែរឆាតរវាងខ្ញុំនិងគាត់ទៅតាមប្រព័ន្ធ signal គឺនៅមានជាប់នៅឡើយទេអញ្ចឹងអ្វីដែលខ្ញុំបាននិយាយនោះគឺបាទជំរាបបងប្អូនជនជាតិថាគាត់មិនមានតំណែងតំណងនៅក្នុងគណៈបកនៅតាមក្នុងខេត្តព្រះសីហនុទេអញ្ចឹងការរៀបចំរចនាសម្ព័ន្ធខ្ញុំឲ្យរៀបចំគណៈបកភ្លើងទៀនឲ្យរៀបអត់បានទេអញ្ចឹងខ្ញុំនឹងឯងដែលដាក់ភ្ជាប់ឲ្យគាត់មួយម្នាក់ពីរនាក់យើងទៅភ្ជាប់ឲ្យគាត់គ្រប់ទាំងអស់អញ្ចឹងចាក់ស្ដាយយើងមាននៅសម្លេងរបស់គាត់នៅក្នុង signal វានៅជាប់នៅឡើយទេអញ្ចឹងយើងមិនបានប្រកាច់ប្រខូចគាត់អ្វីដែលយើងនិយាយថាប៉ិតហើយចំណែកម្នាក់ទៀតគឺឈ្មោះលោកសាងសានហ្នឹងបានទៅកាន់ខេត្តផ្សេងនោះដែរគាត់ជាសមាជិកក្រុមរបស់ខ្ញុំដែរគាត់ធ្វើក្រុមការងារប៉ុន្តែមួយឆ្នាំមួយឆ្នាំខ្ញុំមិនដែលឃើញមុខគាត់ទេណាគាត់កាន់ខេត្តផ្សេងនោះប៉ុន្តែគាត់ទៅប្រឹងបាត់ដំបងបាយបែបប្រទេសមជ័យណានោះច្រឡាត់រហូតជាមួយនឹងម៉ែនម្នាក់ហ្នឹងណាអញ្ចឹងទុំបីតែប្រកតបកិច្ចហ្នឹងក៏មិនបានទៅហៅថាឲ្យបានប៉ងអោនទេចឹងបានន័យថាតាមរយៈអង្គចាស់ស៊ីសវត្តធម្មកោនោះមិនដឹងបានជាប្រមាណទេប៉ុន្តែចាក់ដែរក្នុងបញ្ជីការងារនោះគឺវាមានន័យទេហើយការចូលរួមសកម្មភាពនៅក្នុងខេត្តនោះខ្ញុំមិននិយាយរិះគន់គាត់ទេនិយាយរួមទៅតាល់តែដល់រដូវខុសឆ្នាំនោះបានឃើញគាត់មកអញ្ចឹងទៅណាអញ្ចឹងបានន័យថាគាត់មិនដែលធ្វើការងារទៅក្នុងខេត្តទេអាយយូរឃើញម្ដងទៅទៅចែកណោយភាគច្រើនគាត់ទៅចែកណោយអូនដងទឹកលោកអីប៉ុន្តែឃើញគេហៅថាស្អុយច្រើនកន្លែងតែនេះសន្យាបងប្អូនយើងឲ្យដងទឹកឲ្យទៅនេះឲ្យទៅនោះប៉ុន្តែមិនឃើញបានពេញកតបកិច្ចប្រមាណទេណាអ្វីដែលគាត់បានសន្យាប្រកាសទេអញ្ចឹងអ្នកទាំងអស់នោះគឺខ្ញុំស្គាល់ណាខ្ញុំស្គាល់សមត្ថភាពពួកខ្ញុំនៅគ្រប់គ្រងខេត្តទាំងខេត្តប្រទេសនោះអញ្ចឹងគូសសល់ដឹងហើយណាអញ្ចឹងទាំងរូបភាពទាំងការឆាតមកខ្ញុំមុនមកគឺខ្ញុំដើរទៅជាមួយលោកគ្រូសុខសលអញ្ចឹងប៉ុន្តែដូចម៉ៃហុកស្រីគាត់មនុស្សគាត់ហឹងសាបាននិយាយថាមនុស្សហឹងសានិយមបាននិយាយថាគាត់មិនសូវជានិមាសទេបាទមិនមែនជាអ្នកយោបាយទេគាត់ជាអ្នកហឹងសាបាននិយាយថាហឹងសាចងអាឃាតឯហ្នឹងយើងចេះតែសម្របសម្រួលពីដើមឡើយគឺខ្ញុំហ្នឹងហើយចេះតែពង្រួមឲ្យគាត់មិនកុំឲ្យប្រើនៅឋានៈនយោបាយប្រើភាសាដាវកបិតកាប់ចាក់បាត់ធាក់វាមិនមានទេអញ
ចឹងយើងប្រើពាក្យពេចន៍ឲ្យល្អខឹងពេកបងណាហើយគាត់និយាយនឹងភាសាពាក្យច្រើននោះដដែលដដែលលើប្រពាក់ព័ន្ធរឿងដៅមុតដៅមុតកាប់លេចកាប់កើតបរុញឲ្យធ្វើនោះគាត់មិនទៅជាធ្វើចេញលទ្ធផលទេណាក៏ប៉ុន្តែបើសិនជាគាត់គេហៅថាគៀកោគៀកោរោគជំនួយផ្សេងផ្សេងអីមកនោះគឺគាត់ប្រកែកប៉ុន្តែជាគូកោដូចខ្ញុំនិយាយខ្ញុំធ្លាប់បានហៅតតល់ជាមួយនឹងម្ចាស់ជំនួយគេក្រៅប្រទេសច្រើនដងតាក់ទងនឹងខាងក្រមការងារខេត្តឲ្យដើរជួយរែងគៀសដើម្បីមកបរិខេត្តគឺខ្ញុំមិនដែលបានដាក់ប័ណ្ណបញ្ជាឬក៏ស្នើឲ្យរីរុយរៃប្រាក់ដើម្បីបរិងគណៈបក្សសង្គ្រោះជាតិខេត្តប្រសេនុទេអញ្ចឹងខ្ញុំជម្រាបបងប្អូនជនជាតិថាខ្ញុំកាន់ការងារខេត្តប្រសេនុគឺខ្ញុំមិនដែលអនុញ្ញាតគឺខ្ញុំមិនអនុញ្ញាតឲ្យដើររកប្រាក់កម្រៃខាងក្រៅណាមួយដើម្បីបរិងគណៈបក្សខេត្តទេក៏ប៉ុន្តែថវិកាដែលបងប្អូនជួយមកក្នុងខេត្តអាហ្នឹងជាសិទ្ធិរបស់បងប្អូនប្រជាពលរដ្ឋណាស់ជាសន្តានចិត្តទេមិនមែនជាគោលការណ៍ដែលខ្ញុំដាក់ឲ្យទៅដើររលុយអីមិនទេណាអញ្ចឹងបានន័យថាកាន់ខេត្តមួយមួយបើយើងអត់លុយយើងកុំទៅកាន់អីណាវាធ្វើឲ្យបាត់បង់តម្លៃបាត់បង់កិត្តិយសអញ្ចឹងបានន័យថាខេត្តប្រសិទ្ធិនុមួយកាលចំណត់ខ្ញុំកាន់គឺមិនបានខ្វះថវិកាទេតវិកាយើងខ្ញុំត្រៀមទុកសម្រាប់កិច្ចការងារបន្តក៏ដូចយុទ្ធនាការឃោសនាបោះឆ្នោតទៅជាដើមគឺខ្ញុំមានសមត្ថភាពក្នុងការពង្រឹងនៅគណៈបកខេត្តប្រសេនុអញ្ចឹងជាក់ស្ដែងនៅក្នុងគណៈបកភ្លើងទៀនខ្ញុំឃើញគេខលមកខ្ញុំជាច្រើនដល់ថ្ងៃមួយដូចខ្ញុំហៅចូល3ដងដែរបាទ3ដងដែរគឺខ្ញុំបានហៅឲ្យគាត់ទល់ជាមួយនឹងគេហើយខ្ញុំឲ្យឈប់យកតួនាទីឬក៏មានតួនាទីណាមួយឬយកឈ្មោះដែលក្រុមការងារខេត្តប្រសេនុដើម្បីទៅរកប្រាក់កម្រៃខាងក្រៅដើម្បីមកប្រឹងខែគឺខ្ញុំមិនអនុញ្ញាតឲ្យរកទីហើយចាក់ស្ដែងដល់គណៈបកភ្លើងទៀនខ្ញុំមានខាងអូស្ត្រាលីអីជាដើមនឹងបាន700 800ជួយមិនដែរខ្ញុំបានបញ្ជាក់ច្បាស់ថាវិការនេះថាវិការអីណាហើយគាត់អត់យើងអត់ដឹងទេគាត់មកដល់ក៏អត់ឆ្លងកាត់យើងទេគាត់ធូលលោកទីស្នាក់ការក៏ក្រឹកក្រែងប៉ុន្តែដោយសារគណៈបកភ្លើងទៀនខ្ញុំអត់មានទូនីតិអញ្ចឹងបានខ្ញុំអត់ចាត់ចែងនេះទេការងាររបស់ខ្ញុំគឺគណៈបក្សសង្គ្រោះជាតិទេអញ្ចឹងគាត់មកចាត់ចែងភ្លើងទៀនណានឹងភ្លើងទៀនហ្នឹងទៅដំបូងឡើងទៅខ្ញុំគាត់ដាក់ស្នើឲ្យគាត់ទៅជួយសម្រួលបញ្ជីឈ្មោះក្រន់តែបញ្ជីឈ្មោះប្រមូលដូចខ្ញុំនិយាយខ្ញុំមានសម្លេងណាប្រមូលអ្នកនេះមួយនោះមួយទៅខ្ញុំយកទៅដាក់ឲ្យទៅដល់ចុងក្រោយក៏មានការរៀបចំគណៈបក្សភ្លើងទៀនក៏ឆ្លោះគ្នាបែកពពុះនៅខេត្តព្រះសីហនុដោយសារអីដោយសារឋានៈដឹកនាំយើងមួយចំនួនដែលគាត់ដាក់ទៅបានន័យថាគាត់ជាតំណាងរាស្ត្រចាស់ប៉ុន្តែมันមានបទពិសោធន៍នយោបាយអញ្ចឹងអត់សឹងមានបទពិសោធន៍នយោបាយទេមិនមែនគាត់តែចាស់ណាគាត់មានបទពិសោធន៍ទេអត់ទេទៅដល់គាត់កាន់អត់កើទៅវល់ទាំងអស់ហើយខាត់ផ្សេងអនុនោះគឺតែងតែវល់បាននិយាយរួមថាគេពិបាកណាច្រើនចំណន់លូទទំថាពិបាកកាន់ណាប៉ុន្តែដោយសារតែខ្ញុំទៅកាន់ដោយផ្ទាល់ទីនោះมันមានបញ្ហាអីទេចឹងបញ្ហារវាងម៉ៃហុងស្រៀងហុងរនីអីតែគាត់ទៅឥឡូវគាត់ទៅនៅបក្របជឿន7នាក់ឯងណា7ទាំង3នាក់ហ្នឹងគាត់ទៅជុំគ្នាហើយណាម៉ៃហុងស្រៀងហុងរនីសាងសាមសិទ្ធិវត្តធម្មកោឆ្លោះគ្នាពេញទៅដឹកពេញទៅដីចុងក្រោយយើងឲ្យពួកគាត់នៅហៅថានៅរដ្ឋាភិបាលស្ងៀមស្ងាត់តែកិច្ចការងារពួកយើងខ្ញុំអ្នករៀបចំមកនៅអ្នករៀបចំធ្វើទេចឹងហើយបានខ្ញុំជម្រាបបងប្អូនជនជាតិខ្មែរទៅក្នុងក្រៅប្រទេសថាខេត្តប្រសេនុគឺខ្ញុំកាន់តាំងពី2016ចុងក្រោយហ្នឹងចឹងរាល់ការដើររិះអង្គាសពីមុនមកខ្ញុំតែងខ្ញុំឡងពុកឡងវិលមុខតាក់ទងមកគេទេមកសួរថាហេតុអីបានខេត្តនឹងក្រីក្រពិបាកគ្មានអ្នកកម្មគ្មានណែរឹងចំពោះអីចេះតែយកឈ្មោះអាក្រក់របស់ខេត្តទៅធ្វើចិត្តដឹកចាក់ត្រាច់យកហើយទៅប្រឈមគាត់អត់មាននិយាយអីចេញក្រៅពីនៅស្ងៀមទ្រាំស្ដាប់យើងមួយម៉ោងជាងយើងអប់រំណែនាំយើងថាណាអញ្ចឹងតើទៅរត់ទៅលុយចឹងអញ្ចឹងអ្វីដែលយើងបានលើកមិនប្រកាច់ប្រខូចទេព្រោះខ្ញុំបានហៅហៅតែអ្នកនៅខាងក្រៅប្រទេសនោះគឺគាត់ឲ្យមកជួបគ្នាហើយបញ្ជាក់ប្រាប់គាត់ថាខ្ញុំមិនបានឲ្យគាត់ទៅរត់ទេអញ្ចឹងគេដឹងពីសន្តានចិត្តបុគ្គលណាសន្តានចិត្តបុគ្គលដូចខ្ញុំជម្រាបដូចដែលគ្រូសុសល់ដឹងហើយដូចជាករណីសាងសាងមែនបណ្ណដែលចុះចូលបណ្ណដែលគេទៅប្រមូលលុយគេពីអាមេរិកមកអញ្ចឹងហើយមកយុទ្ធធ្វើយុទ្ធនាការឃោសនាបោះឆ្នោតម្ចាស់លុយគេផ្ដាំខ្ញុំឲ្យសួរហើយខ្ញុំចិត្តតែខ្ជិលខ្ញុំកុំឲ្យវាមានរឿងខ្ជិលតែខ្វះខាតប្រមាណខ្ញុំមកពេញនៅក្នុងខេត្តហ្នឹងទៅខ្ញុំមិនដែលឲ្យពិបាកវេទនីឯណារឿងថ
ថវិកាត្រួតត្រងទេហើយចំណែកខ្លះនឹងទៅដើររៀងគៀសគ្នាថាអត់ស្លាក់អត់អីខ្ញុំជម្រាបជូនបងជូនបងប្អូនជុំជាតិថាខ្ញុំដាក់ម្ដងមាន50ស្លាក់ណា50ស្លាក់ខ្ញុំធ្វើម្ដងមិនមែនធ្វើមួយធ្វើពីរទេណាពីអ្នកលោកខ្ញុំកំញល់លោកខ្ញុំកំញល់ដឹកយកទៅទាំងឡានទាំងឡានសួរគាត់មកតែខ្ញុំមិនដែលធ្វើមួយទៅពីរអញ្ចឹងក៏មកនិយាយថាពិបាកហើយមេក្រូណាឧបករណ៍សាប្រើប្រាស់ផ្សេងផ្សេងដូចខ្ញុំឲ្យលោកគ្រូសរសើរបានឃើញខ្ញុំមិនដែលឲ្យខ្វះទេណាគឺអត់ខ្វះទេអញ្ចឹងបានន័យថាខ្ញុំអ្នកកាន់ខេត្តព្រះសីហនុហើយតាណាអ្នកធ្វើការអ្នកមានប្រជាប្រិយភាពតាក់ទងកម្លាំងក្នុងមូលដ្ឋានគ្រប់គ្រងកម្លាំងមូលដ្ឋានគេអត់មានចេញទៅទេគេអត់មានចេញទេណាអញ្ចឹងដូចអ្នកគ្រូវងរនីអីឃើញគាត់ចេញទៅហ្នឹងបានន័យថាដោយការបង្ខិតបង្ខំចាប់ដាក់គុកដាក់ច្បាប់អីណាអ្នកគ្រូគាត់ដើរសកម្មភាពគាត់ដើរល្អហើយចំណែកលោកម៉ៃហុកស្រៀងគាត់មិនតាមចូលក្នុងរចនាសម្ព័ន្ធនៅឡើយទេគ្រាន់តែថាចូលទៅក្នុងបំរុងណាបានតែក្រមការងារបំរុងបានតែក្រមត្រួតត្រងជួយក្រមការងារដើមគាត់គាត់ជាសកម្មជនហើយសកម្មជនហងបតិឋានផងស្អីគាត់ត្រូវដែរណាត្រូវចម្រុះណាបានតែគាត់ចម្រុះចាំបានក្រោយមកខ្ញុំឲ្យគាត់ចូលទៅក្នុងនយោបាយគឺខ្ញុំមិនដាក់បញ្ចូលឈ្មោះឲ្យគាត់ជាក្រមត្រួតត្រងនឹងគឺខ្ញុំហ្នឹងឯងអញ្ចឹងអ្វីដែលយកមកដើម្បីវាយប្រហារអីលោកហ៊ុនសែនយកទៅតែងតាំងម៉ៃហុងសៀងតែងតាំងទៅត្រូវហើយអ្នកហ្នឹងគាត់ចូលចិត្តចងអាឃាតគេណាអញ្ចឹងបានន័យថាប្រើទៅត្រូវតាមចរិតសរៀងសរៀងគ្នាជាមួយនឹងលោកហ៊ុនសែនដែរហ្នឹងគាត់អាចគាត់អាចនៅមួយគ្នាបានអញ្ចឹងគាត់អាចមានប្រសិទ្ធភាពក៏ប៉ុន្តែអ្វីដែលជាសេចក្តីថ្លៃថ្នូរបុគ្គលដែលមិនមានសេចក្តីថ្លៃថ្នូរយើងគប់តតតណាខ្ញុំជម្រាបបងប្អូនជុំជាពិសេសគឺសកម្មជនសកម្មការនីនៅក្នុងខេត្តកុំតបតហើយកុំទៅស្ដាប់អីរឿងអីញ៉ែញ៉ៃអីកុំទៅថាប្រឡំប្រឡំជាមួយសោះណាអញ្ចឹងបានន័យថាយើងដឹងហើយបុគ្គលណាមានតម្លៃមិនមានតម្លៃពួកខ្ញុំនៅកាន់ខេត្តនោះមកទឹកទៅពីសាកទឹកគឺនៅទាំងខេត្តហ្នឹងហើយណាខ្ញុំជម្រាបបងប្អូនជុំជាតិអញ្ចឹងចាំបានតែខ្ញុំមិនបានប្រកាច់ប្រខូចនៅណាទេហើយបើអាចចង់តមានទង្សារសម្លេងដែលដូចចំធ្លាប់ឲ្យលោកគ្រូសុខសាន្តស្ដាប់នឹងកម្មភាពតាំងពីមុនមកគាត់មានសមត្ថភាពប៉ុណ្ណាគឺខ្ញុំដឹងទៅអស់ណាខ្ញុំមានណានៅទង្សារនៅទឹកអីនឹងមានទាំងអស់ទេហើយអ្វីដែលបងប្អូនជនជាតិយើងនៅខាងក្រៅប្រទេសគេជួយមកស្អីស្អីនៅទាំងអស់ហ្នឹងណាយើងអាចចាប់គាត់មកបង្ហាញបានចំណាត់នៃអ្នកទាំងអស់នោះมันមានសមត្ថភាពมันនិយាយរួមទៅបើនិយាយឲ្យចំថាប្រជាធិបតេយ្យដែលយកចិត្តទុកដាក់ពិតប្រាកដនោះគឺมันមានទេអញ្ចឹងបានន័យថាมันច្បាស់លាស់បានន័យថាបើធ្វើឲ្យมันច្បាស់លាស់ទេព្រោះខ្ញុំឯងខ្ញុំតែចាប់ឲ្យទៅធ្វើនឹងដល់ប៉ុន្តែក្រោយមកនៅភ្លើងទៀនភ្លើងអីនឹងខ្ញុំតែឲ្យរៀបចំទេដល់ចុងក្រោយនោះគេទៅប្រមូលលុយប្រមូលកាក់ណាបាននឹងទៅខ្ញុំក៏សួរលម្អិតទៅក៏គិតតដើមក្រាញធ្វើប្រធានបកទៅខ្ញុំក៏បានថាកំឡើងវឹងទៅដល់ធ្វើប្រធានធម្មនុគេបានហើយណាអត់ព្រមទេឆ្លោះគ្នាពេញទឹកពេញដីក្រាញយកប្រធានហ្នឹងហើយបានចុងក្រោយទៅលោកកឹមសុខរិទ្ធដែលគាត់ទៅថ្មីគាត់ក៏ត្រៀងចង្អេងចង្អាងក៏ដកចោលអស់ចឹងទៅអញ្ចឹងវាមិនមានអីតែជាការប្រួយបារម្ភនេះអញ្ចឹងចង់ដឹងថាម៉ៃយ៉ងស្រីតាំងសានមែនបណ្ណអីដែលទៅបិចុះចូលថ្មីថ្មីមានប្រជាប្រិយភាពឬអត់ទេហ៊ុនសែនអាចសាកលបងរៀបខែបនៅសិនណាខ្ញុំឲ្យលោកហ៊ុនសែនឯងសាកទៅថែមលុយឲ្យបានលៀនតែអាចមានលទ្ធផលសាកសិនឲ្យបើកទលាយទៅកុំចាប់ដាក់គុកដាក់ច្បាក់អីហើយទៅដើរគៀកមនុស្សមួយដែលឃើញអស់មកចុះចូលសូមជម្រាបបងប្អូនជនជាតិថាខ្ញុំយល់ខ្ញុំស្គាល់អ្នកដែលចុះចូលទាំងអស់នោះមិនមែនខ្ញុំមិនស្គាល់ទេណាខ្ញុំមិនស្គាល់ចរិតលក្ខណៈបែបណាទេណាអញ្ចឹងយើងដឹងហើយអញ្ចឹងខ្ញុំសូមមិនបរិយាយទេព្រោះយ៉ាងណាក៏វាសាច់ជាឈាមយើងជាសកម្មជនជាសមាជិកជាមន្ត្រីក្រៅមកវត្តរបស់យើងតែអញ្ចឹងយើងកុំបកស្រាយអីទៅដល់ប៉ះពាល់ដល់សិទ្ធិសេរីភាពក្នុងការជ្រើសរើសគណៈបកនយោបាយអីបាទខ្ញុំមានបទយោបល់ប៉ុណ្ណេះបាទបាទសូមអរគុណបងមែនតើអញ្ចឹងអ្វីដែលខ្ញុំចង់លើកបន្ថែមហ្នឹងគឺតកតងលោកម៉ៃហុកសៀងហ្នឹងតាមពិតក៏ជា idol ខ្ញុំដែរពីមុនខ្ញុំធ្លាប់ឃើញគាត់ជាប់គុកវត្តនៃការតស៊ូរបស់គាត់គឺខ្លាំងខ្លាប៉ុន្តែមករយៈចុងក្រោយទៅពេលដែលចាប់ដើមចូលគាត់ចូលជាមួយនឹងគណៈបព្វជិជនអាភិបដែលអ្វីដែលគ្រប់គ្រងការគ្រប់គ្រងរបស់ខ្ញុំហ្នឹងគឺខ្ញុំវាអស់ឲ្យវាអស់ហាក់គេហៅថាជំនឿណាណាអញ្ចឹងខ្ញុំគិតថាហេតុតាដោយសារតំណែងទូនាទី
និងគេហៅថាបុណ្យស័ក្តិទូនាទីអំណាចលុយកាក់ហ្នឹងគឺគាត់សុខចិត្តក្បត់នៅឧត្តមគតិហើយគាត់ទៅចុះចូលជាមួយនឹងគណៈបព្វជិជនអញ្ចឹងអានេះជាអ្វីមួយដែលយើងឃើញទាំងអស់គ្នាបងប្អូនប្រិយមិត្តដោយសារហ្នឹងនិយាយថាអំណាចនឹងទូនាទីណាសុខចិត្តឆន្ទៈដែលមានមកពីមុនមកគាត់ត្រូវបោះបង់ចោលហើយគាត់ត្រូវមកសវារោតំណែងទូនាទីនេះវិញអញ្ចឹងនេះគឺជាសេចក្តីប្រកាសការតែងតាំងរបស់លោកក្រុមរបស់គាត់ហ្នឹងហើយដែលមានគ្នា5នាក់ហ្នឹងណាដែលមានលោកមីហុងស្រៀងនៅជាប្រធាននេះជារូបជាលិខិតរបស់គណៈបព្វជិជនដែលគេតែងតាំងដែលមានត្រាពីលោកហ៊ុនសែននឹងតែម្ដងណាហ្នឹងហើយអានេះខ្ញុំសូមបង្ហាញឲ្យបងប្អូនប្រិយមិត្តដែលបានឃើញអញ្ចឹងតាក់ទងជាមួយនឹងអ្វីដែលជាដោយព្រះអង្គមានសង្ឃិកាអញ្ចឹងថាបើសិនហើយដូចបងមានចារាគាត់លើកឡើងអញ្ចឹងបើសិនបើបុគ្គលនោះជាបុគ្គលដែលស្អាតស្អំឬក៏បុគ្គលដែលគាត់មិនដើររកផ្លូវដែលវិជ្ជមានណាគាត់ដើរទៅរកផ្លូវអវិជ្ជមានប៉ុន្តែគាត់ធ្លាប់ពីមុនគាត់ធ្លាប់តស៊ូប្រវត្តិតស៊ូជាមួយយើងមួយអីដែរប៉ុន្តែវាអាចវាមានករណី2ដូចបងមានចារាគាត់លើកអ្នកគ្រូរ៉ានីហ្នឹងហើយដែលគាត់ចុះចូលជាមួយនឹងគណៈបព្វជិជននឹងដែរគាត់ដោយសារទី1គាត់ឲ្យសម្ពាធតកតងនឹងអវ័យនៃការគម្រាមកំហែងអញ្ចឹងទៅហើយអញ្ចឹងគាត់ចុះចូលជាមួយនឹងគណៈបព្វជិជនប៉ុន្តែមនសិការមួយចំនួនទៀតគឺគាត់មិនចុះចូលទេគាត់មិនទៅហ្មងវាយគាត់គាត់ទៅដែរឥឡូវចាក់ស្ដាយនេះបងធីរ៉ាបងមេងធីរ៉ាអញ្ចឹងអញ្ចឹងមានថាគាត់តស៊ូជាមួយនឹងចូលរួមជាមួយនឹងគណៈបព្វប្រឆាំងយូរហើយបើគិតទៅបើទិញអីទៅបានណ៎នេះប៉ុន្តែបងគាត់មានមនសិការក្នុងការតស៊ូជាមួយនឹងនៅជាមួយនឹងលោកប្រធានសង្ឃរង្ស៊ីរហូតដល់ពេលអញ្ចឹងអាការតាំងចិត្តរបស់គាត់ការស្មោះស្ម័គ្ររបស់គាត់នឹងគឺមិនបោះបង់អញ្ចឹងចំហររបស់គាត់នៅតែរក្សាគេហៅថាទឹកចិត្តនិងក្តីស្រឡាញ់ក្តីស្នោះរបស់បងប្អូនប្រជាពលរដ្ឋមិនមែនស្រឡាញ់តែម្នាក់ពីរនាក់ឯងស្រឡាញ់ទូទាំងប្រទេសដែលឃើញពីទុក្ខវេទនាអំពីរឿងអយុត្តិធម៌ក្នុងសង្គមច្រើនមិនត្រឹមតែបងឯងសូម្បីតែព្រះអង្គក៏អញ្ចឹងព្រះអង្គមើលទៅអើយដូចវេទនាតកតងនឹងប្រជារាស្ត្រខ្មែរយើងនៅក្នុងស្រុកក៏ទុករាល់ថ្ងៃអ្វីដែលយើងគិតមើលទៅគឺបងប្អូនរបស់យើងខ្ញុំនៅតែសំណោះអញ្ចឹងនៅសំណោះថាហេតុអីបានជាប្រជាពលរដ្ឋខ្មែរដែលមានមេដឹកនាំមិនចេះស្រឡាញ់ណាមិនចេះឲ្យតម្លៃពលរដ្ឋខ្លួនឯងណាបែរជាឲ្យតម្លៃដល់ពលរដ្ឋគេផ្សេងវិញហើយមិនលើកដំកើងឬក៏មិនលើកស្ទួយនៅពលរដ្ឋខ្លួនឯងអញ្ចឹងយើងសំណោះមែនទែនដែលយើងកើតមកជាខ្មែរដែលមានមេដឹកនាំគ្រប់គ្រងប្រទេសមិនស្រឡាញ់ជាតិខ្មែរគ្នាឯងវាទៅជាស្រឡាញ់ជាតិដទៃនេះយើងនៅតែសំណោះថាមិនគួរហេតុអីបានជាបែបហ្នឹងអញ្ចឹងយើងដឹងហើយយើងអាចវិនិច្ឆ័យបានថារាល់ថ្ងៃមេដឹកនាំយើងគឺប្រហែលជាអាចថាក្រោមអាណានិគមរបស់គេហើយឬក៏ក្រោមរបស់គេហើយព្រោះដោយសារគេបញ្ជាធ្វើអីហើយនិយាយប៉ះពាល់គេមិនបានយើងគិតតែប៉ុណ្្នឹងណាអានេះខ្ញុំសូមឲ្យប្រិមិត្តទាំងអស់ដែលកំពុងតែទស្សនាការផ្សាយកំពុងតែទស្សនានេះទាំងអស់គ្នានេះគិតពិចារណាប្រសិនបើពួកយើងទាំងអស់គ្នាមិនក្រោកឈរឬក៏មិនបង្ហាញអំពីកាថាមិនជួយនិយាយអំពីរឿងពិតទេអត់មានអ្នកណានិយាយបានទេអញ្ចឹងខ្ញុំនេះតំណាងឲ្យទូអេនសិទ្ធិវិខ្ញុំជើញវិលក្មិនដើម្បីឲ្យចូលរួមក្នុងកម្មវិធីនេះដើម្បីបង្ហាញអំពីការពិតដល់បងប្អូនដែលកំពុងតែទស្សនានេះឲ្យដឹងថារឿងពិតវាមិនអញ្ចឹងមិននិយាយថារឿងពិតគឺមានហើយលោកហ៊ុនសែនឆ្លាតណាអត់ទុកចិត្តតែឯងមែនទេគណៈបកដែលចោះចូលជាមួយនឹងគណៈបកប្រជាជនមិនទាន់ទុកចិត្ត 100% ទេដូចព្រះអង្គមានសង្ឃដីកាអញ្ចឹងគឺឲ្យឯងធ្វើការកម្ចាត់គ្នាឯងវិញអញ្ចឹងខ្ញុំដូចជាធ្លាប់ឃើញអ្នកចោះចូលជាមួយនឹងគណៈបកប្រជាជនមួយចំនួនមានលោកទុំមន្តថនមានលោកលោកកញ្ញូក៏ធ្លាប់ដែរហើយឲ្យមុននឹងចោះចូលនោះគេឲ្យសារនិយាយឲ្យសារនិយាយដូចបងប្អូនរបស់យើងនៅធ្លាប់នៅប្រទេសថៃនេះបានដឹងហើយដូចជាមានលោកហុកលៀងហេងលោកអីចេះទេខ្ញុំភ្លេចឈ្មោះគាត់ហើយនឹងឯលោកទៀបពិសិដ្ឋអីមួយចំនួនហ្នឹងដែលចោះចូលជាមួយនឹងគណៈបព្វជិជនគឺគេនិយាយអាក្រក់ពីគណៈបព្វហ្មងថាប្រើគេនឹងលោកហុកនេះហីខ្ញុំចាំសម្ដីរបស់គាត់ច្បាស់គាត់ថាគេចាញ់នយោបាយរបស់លោកសំរងស៊ីប្រើគាត់ទៅដាក់ញ៉ាត់ដាក់អីបង្កចលាចលស្អីស្អីណាអូគាត់និយាយព្រោះមែនតែនខ្ញុំសូមសរសើរហើយគាត់ឯណាបានតំណែងទូនាទីស្អីណាអូគាត់យកអាហ្នឹង
ដើម្បីយកទៅអួតជាមួយនឹងលោកហ៊ុនសែនដើម្បីបានអំណាចទូនាទីអញ្ចឹងមានថាលោកឯងនិយាយអីក៏គេដឹងដែរមិនកុហកទេហើយបើមានផ្ទះណាផ្ទះបាញ់ប្រោយហ្នឹងណានិយាយមិនការពិតអញ្ចឹងមិនថាអានេះរកគ្នាឃើញបើនិយាយពីគណៈបព្វជិជនលោកហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងនិយាយមិនដែរចេះការពិតទៅកុហកបោកប្រាស់គេទៅរហូតហ្នឹងហើយដល់ពេលមកអាអ្នកចុះចូលហ្នឹងក៏វាកុហកដែរវាមិននិយាយការពិតទេខ្ញុំមិនចង់និយាយទេដូចទីពិសិដ្ឋអញ្ចឹងក៏ដោយមិនទាន់បានតែងតាំងជាអនុប្រធានទេណាក្នុងការងារនៅក្នុងប្រទេសថៃហ្នឹងទៅស្រែកប្រាប់គេថ្ងៃ7មករាណាចូលជាមួយនឹងគណៈបព្វជិជនកម្ពុជាថាគេនឹងជាអនុ